ចាសសូមក្រុមជម្រាបសួរទ្រូទស្សនិកជនជាទីគ្រប់និងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានក្នុងប្រទេសនៅក្នុងថ្ងៃនេះនេះខ្ញុំអាណានឹងលោកសុភ័ក្រនឹងលើកយកនៅព័ត៌មាននៅក្នុងប្រទេសជាច្រើនដើម្បីជញ្ជូនទៅដល់ទ្រូទស្សនិកជនបាទប្រធានព័ត៌មាននៅក្នុងប្រទេសដំបូងអាចដល់ឧបនាយករដ្ឋមន្ត្រីជាសភារអនុប្រធានទី1ក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយបាទខេត្តត្បូងឃ្មុំបាទដែលជើញជួបសម្ដែងសម្ដាលនិ
ងទៅនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នីតិកាលទី5ទទួលបានការគាំទ្រយ៉ាងច្រើនលើលោកពីប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាតិសភារាបានបង្ហាញពីក្តីសោមនស្សរីករាយប្រកបដោយមនោសញ្ចេតនាគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះប្រជាពលរដ្ឋនៅក្នុងឃុំទន្លូងក៏ដូចជាប្រជាពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំទាំងមូលដែលបានគាំទ្រគណៈបកប្រជាជនកម្ពុជាដែលកាយវិការដ៏ល្អប្រសើរនេះចាត់ទុកថាប្រជាពលរដ្ឋបានមើលឃើញពីអំពើល្អនិងគាំទ្រគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាបានមើលឃើញការដឹកនាំរបស់សម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលនាំមកនូវសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យឯកឧត្តមបានបន្តទៀតថាការបោះឆ្នោតកន្លងមកនេះជាការបោះឆ្នោតមួយដែលមានអកប្បកិរិយាគំរូជាទីបំផុតគឺតបស្នងសងគុណចំពោះសម្តេចហ៊ុនសែនដែលបានជួយយើងទាំងអស់គ្នាតាំងពីឆ្នាំ1979រហូតមកដល់ពេលនេះដែលឡែកក្នុងដំណាក់កាលដែលប្រទេសកម្ពុជាប្រឈមនឹងជំងឺ COVID-19 នោះសម្តេចជោបានពុះពៀខិតខំគ្រប់បែបយ៉ាងដើម្បីស្វែងរកវ៉ាក់សាំងមកចាក់ជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃដែលរហូតមកដល់ពេលនេះធ្វើឲ្យប្រជាពលរដ្ឋលែងមានការភិតភ័យចំពោះជំងឺ COVID-19 ដែលត្រូវបានគ្រប់គ្រងដោយប្រជាពលរដ្ឋអាចប្រកបមុខរបរអាជីវកម្មបានជាធម្មតាហើយសេដ្ឋកិច្ចជាតិក៏បានបើកដំណើរការជាប្រក្រតីឡើងវិញនារីសៀថ្ងៃដដែលនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាបានអញ្ជើញបន្តដំណើរជួបសំណេះសំណាលថ្លែងអំណរគុណនិងទទួលទាននំបញ្ចុកជាមួយនឹងប្រជាពលរដ្ឋដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាព្រមទាំងស្រោចស្រពសុគន្ធវេរីប្រគិនព្រះគ្រូចៅអធិការវត្តជាំខ្យងនិងលោកយាយលោកតាដែលមានអាយុចាប់ពី90ឆ្នាំឡើងទៅនៅក្នុងឃុំមេម៉ងស្រុកមេមត់ផងដែរ